អាយ៉ាងមានភាសាមួយទៀតតើតើនឹងជារាភិបបាទបាទណាអញ្ចឹងអ៊ូធ្លាប់ចាប់របស់អីដែលធ្លាក់បានហ៎ហីចាប់បានអូចាប់បានចាប់បានបាទចាប់ស្រួលទៀតចាប់បានបាទបងអញ្ចឹងហ៎ចាប់បានស្រួលហ្នឹងយ៉ាងនេះស្រួលហ្នឹងតែឡើយបើសិនជាខ្ញុំដាក់កាក់នៅលើលើចេះណាដាក់ហ្នឹងចឹងចឹងវិញលើចេះហើយកាលណាខ្ញុំតម្លាក់កាយដៃទៅយកដៃនេះចាប់ពីដៃចាំតម្លាក់ណាកាលណាខ្ញុំតម្លាក់កាយដៃទៅកាក់នឹងធ្លាក់តែលោកអាចចាប់អាចចាប់វាបានឬអត់ចាប់ដោយប្រើដៃនេះដៃនេះដៃនឹងដែរដៃនេះដែរចាតែខ្ញុំគិតថាវាអត់ទៅរួចចាប់អត់រួចទេអត់បានទេចាប់អត់បានបាទចាប់អត់បានចាឥឡូវខ្ញុំធ្វើឲ្យមើលណាបាទបាទសួរហ្នឹងអូចាប់បានខ្ញុំចាប់បានហេតុអីខ្ញុំចាប់បានទៅអញ្ចឹងដែលហេតុដែលនរយើងចាប់បានគឺកាលណាយើងដាក់លើចេះមានន័យថាកាក់នឹងវាមានចលភាពរបស់វាមួយណាចលភាពមានចលភាពណាចលភាពហើយកាលណាយើងកាលណាយើងតម្លាក់កាយដៃគេទៅកាក់នឹងវារងអង្គើនៃទម្ងន់តែមានតែម្យ៉ាងនេះអញ្ចឹងវាធ្លាក់តាមទិសឈរតាមទិសឈរណាធ្លាក់តាមទិសឈរធ្លាក់ដល់យឺតយឺតអូធ្លាក់ដល់យឺតទៀតធ្លាក់តាមទិសឈរដល់យឺតយឺតណាហើយដៃយើងដែលធ្វើចលនាដៃយើងធ្វើចលនាទៅបានលឿនជាងការធ្លាក់របស់កាក់ហ្នឹងទៅបានជាជួយឲ្យដៃយើងចាប់វាបានចាប់បានអញ្ចឹងខ្ញុំអាចសាកល្បងមើលសាកល្បងមើលសាកល្បងមួយសិនណាតាអញ្ចឹងលោកអាហើយអត់ទេមើលទៅអូចាប់បានអញ្ចឹងគេគិតថាល្បឿនរបស់កាក់ហើយល្បឿនរបស់ដៃនឹងវាណាលឿនជាងខ្ញុំគិតថាល្បឿនដៃលឿនជាងហ្នឹងបាទដៃបើលឿនជាងបាទព្រោះអីកាក់ពេលវានៅហ្នឹងវាធ្លាក់មកតាំងពីឈរហ្នឹងណាតែដៃហ្នឹងធូរចង់ថាវុបមកលឿនហ្នឹងហ្នឹងជោគអមថាខ្ញុំចង់ដាក់កាក់ហ្នឹង3តាដាក់3ហ្នឹងបានអាចចាប់បានទេដាក់មើលទៅវាសាកសួរយើងដូចមិនបានហេដាក់ទាំង3ហ្មងបានតែ2បានតែ2តែសារយើងមិនជាប់គ្នាបាទថាវាជាប់គ្នាគេខ្ញុំធ្វើសារបងមើលដែរបាទបាទសារបងយើងដាក់វាឲ្យណាបើសិនណាជាយើងប្រើរបស់ដែលស្រាលជាងកាក់ហ្នឹងបាទតើយើងអាចទទួលជោគជ័យបានឬអត់